នឹកឃើញរឿងជូរចត់កាលបើកតូបដំបូងដំបូងហ៎បងប្អូនកាលហ្នឹងធ្វើម្ហូបយឺតណាស់ភ្ញៀវតាមតុកទេចេញម្ហូប3 4មុខចាំកន្លះម៉ោង1ម៉ោងក៏មានដែរពេលខ្លះយើងជួបទុកលំបាកយើងចង់សួរគេឲ្យគេចែកម្លែកមកយើងក៏គេមិនងាយប្រាប់ដែរព្រោះកលឹះខ្លះគេត្រូវលាក់ទម្រាំតែបានសេវាកម្មពេញនេះគឺពុះពីហែឆ្លងរឿងជាច្រើនម្ល៉េះហើយមិនគិតថាឲ្យតែរឿងណាដឹងគឺចែកម្លែកទៅហើយអត់ចង់ឲ្យអ្នកផ្សេងមកបាដូចខ្ញុំទេការរកស៊ីសម័យនេះក៏ដូចសម័យមុនដែរសម័យមុនយើងគ្រាន់តែស្គាល់តាមគ្នាដឹងតាមគ្នាអាចរកបានណាបងប្អូនមកដល់សម័យនេះបើយើងចង់បានភ្ញៀវច្រើនតោះតែយើងចេះធ្វើវីដេអូឬមួយក៏យើងចេះធ្វើខាង digital marketing មិនកាលខ្ញុំបើកតូបដំបូងបងប្អូនខ្ញុំអត់ដឹងថាខ្លួនឯងចង់ធ្វើអីលក់អីឲ្យច្បាស់ទេនិយាយទៅមានម្ហូបចង់200មុខបើសិនយើងរៀបគ្រឿងទាំងអស់ហ្នឹងហ្មងវាច្រើនណាវាច្រើនមុខហ៎រៀបមួយមុខ3ចាន4ចានក៏វាសល់ដែរលក់អត់អស់គ្រប់មុខទេហើយក៏រៀបអត់តាន់ទាំងអស់ហ្នឹងដែរបើសិនយើងធ្វើដំបូងយើងអាចស្ទង់មើលសិនតែភ្ញៀវរបស់យើងគាត់ចូលចិត្តអីយើងអាចស្ទង់មើលប្រហែលជាមួយអាទិត្យអីបើសម្រាប់ខ្ញុំផ្ទាល់ពីមុនខ្ញុំលក់ច្រើនមុខប៉ុន្តែឥឡូវនេះខ្ញុំកាត់ចោលសល់តែ10មុខជាងទេរើសយកម្ហូបដែលខ្លឹមខ្លឹមហើយវាប្លែកយើងអាចស្ទង់មើលជាក់ស្ដែងបើភ្ញៀវយើងចូលចិត្តម្ហូបហ្នឹងយើងត្រៀមគ្រឿងម្ហូបហ្នឹងទៅដូចស្លកកខ្ញុំតែងតែរៀបគ្រឿងទុកព្រោះដឹងតែភ្ញៀវគាត់ចូលចិត្តញ៉ាំលឿនហើយម្ហូបយើងស្រស់ថ្មីទៅពេលដែលភ្ញៀវកំងយើងថែមតែបន្លែខៀវនិងកលីងឈ្ងុយឈ្ងុយហើយមួយថ្ងៃខ្លះទៅក៏យើងដូររសជាតិទៅមានត្រីឆ្លុយស្រស់ស្រស់ចឹងក៏យកមកដាក់ដែរយើងពងទុកម្ដងទៅពេលភ្ញៀវកំងពងម្ដងទៀតវាស្រួយល្អបើមាន់វិញដុតឆ្អិន80%ឲ្យហើយដោយបងប្អូនបានឃើញអញ្ចឹងបើសិនជាចាំតែភ្ញៀវមកបើយើងចាប់មាន់យកមកដុតណាយ៉ាងណាក៏គាត់ចាំកន្លះម៉ោងទៅ1ម៉ោងដែរទ្រាំតែមាន់នឹងឆ្អិនដូចគ្នាដែរបើយើងចាំស្លម្ដងមួយចានកន្លះម៉ោងទ្រាំតែឆ្អិនសាច់ហើយវាចូលជាតិចូលគ្រឿងល្អអញ្ចឹងណាភ្ញៀវដែលចូលញ៉ាំបាយអត់មានពេលមកអង្គុយចាំយើងយូររាប់ម៉ោងអញ្ចឹងទេអញ្ចឹងបងប្អូនអាចមើលឡើងវិញតើម្ហូបណាដែលយើងអាចត្រៀមទុកបានណាយើងរៀបទុកឲ្យហើយពេលដែលមានកំងយើងកម្ដៅដាក់គ្រឿងថែមតិចតួចវាថ្មីថ្មីស្រស់ស្រស់ឆ្ងាញ់ដូចយើងធ្វើភ្លាមភ្លាមហ្នឹងហើយដែលជាចំណុចសំខាន់មួយដែលជួយឲ្យសេវាកម្មនៅតូបខុនរៀងលឿនជាងមុនចាប់ពីម៉ោងភ្ញៀវទៅដល់ម៉ោងថតវីដេអូម្ដងការងារច្រើនប្រើទាំងកម្លាំងប្រើទាំងខួរក្បាលសុខភាពត្រូវមើលថែដិតដល់ជៀសវាងកុំឲ្យឈឺនិយាយទៅថ្ងៃណារៀងអត់ស្រួលខ្លួនណាដឹងតែរោរបស់បើហើយបងប្អូនបើហឺផ្កាយ7នេះល្អមែនតើសម្រាប់យើងអស់កម្លាំងឬមួយក៏ងើបពីឈឺអញ្ចឹងណាបងប្អូនមនុស្សចាស់ក៏ល្អប្រសើរដែរវាជួយឲ្យយើងមានកម្លាំងហើយស្រួលទេគ្រាន់តែយើងដាំទឹកឲ្យពុះដាក់កម្ដៅ5នាទីមកកោះញ៉ាំបានហើយពេលមានភ្ញៀវកំងយើងចាក់ដាក់ចានធម្មតាឲ្យស្អាតមកហើយថែមជីថែមស្បែកបដោះអញ្ចឹងណាបងប្អូនលឿនតន់ចិត្តហើយស្រួលលក់អត់ញ៉ៃញ៉ៃច្រើនទេខ្ញុំកំងមកពី page ស្ដេចស៊ុបនេះបងប្អូនទុកឲ្យភ្ញៀវហើយញ៉ាំខ្លួនឯងដែរបើហឺផ្កាយ7នេះមាន2ជម្រើសមួយប្រអប់មាន4គ្រាប់ទូចទូចនិងមួយប្រអប់ទៀតមានមួយគ្រាប់ទេតែធំឡើងចាស់អ៊ូងហ្មងគ្រឿងដែលគេដាក់ហ្នឹងបងប្អូនមានផ្សុតមានសុទ្ធតែជាគ្រឿងរបស់ពៅហ្មងអត់សូវស្រួលខ្លួនអស់កម្លាំងកត់អត់ចេញញ៉ាំតែមួយកំប៉ុងនឹងមកបងប្អូនស្វាងចេះដាក់តាមខ្លួនបានគ្រប់ទីកន្លែងហត់ទឹកស៊ុបមកឡើងជាតិហើយបើសិនជាបងប្អូនចង់ឲ្យកាន់តែឈ្ងុយអាចបន្ថែមជីបន្ស៊ុយម្រេចតាមការចូលចិត្តរបស់យើងញ៉ាំបើហឺផ្កាយ7អស់មកកំប៉ុងហ្នឹងហើយមានកម្លាំងធ្វើការធម្មតាចង់បន្ថាសុខភាពសំខាន់ណាស់ណាតែកាលណាយើងគិតច្រើនភ្លេចក៏ច្រើនដែរអរគុណច្រើនបងប្អូនសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងទៅ page ដាច់សុបផ្ទាល់បានណាគ្រឿងស៊ុបឆ្នាំងដីមកខ្ទះថ្នោតចេញទៅទៀតហើយកោឈ្ងុយពេញភូមិpromotion ពិសេសមិនធ្លាប់មានពីមុនមកទេបងប្អូនយក6កំប៉ុងថែម1កំប៉ុងបើយកដល់10ថែមរហូតដល់2បងប្អូន free សបាក់ដឹក10ផ្ទះតែម្ដងមួយឈុតនៅក្នុងដៃនេះយើងអាចយកទៅក្លុកគ្រឿងសមុទ្របានណាគ្រឿងស៊ុបឆ្នាំងដីមានរសជាតិស្រាប់យកទៅប្រឡាក់សាច់ក៏ឈ្ងុយយកធ្វើបាយក៏ដុតក៏ឆ្ងាញ់យកធ្វើខកស៊ុបយ៉ាហនប្រើទឹក3លីត្រធ្វើឲ្យសម្លរបស់យើងមកឆ្ងាញ់ជាតិហ្មង។